សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទទំនោរនៃបច្ចេកវិទ្យាហិរញ្ញវត្ថុកំពូលកំពូលនៅក្នុងឆ្នាំ2018ដែលអ្នកប្រហែលជាបានដឹងនៅប្រមាណឆ្នាំចុងក្រោយនេះបច្ចេកវិទ្យាហិរញ្ញវត្ថុដែលហៅថា Fintech កាន់តែមានការវិវត្តខ្លាំងឡើងខ្លាំងឡើងគួរឲ្យកត់សម្គាល់ហើយវិវត្តបច្ចេកវិទ្យាហិរញ្ញវត្ថុនេះទៀតសោតពិតជាបាននាំមកនូវភាពងាយស្រួលសម្រាប់ការរស់នៅរបស់មនុស្សក៏ដូចជាអាជីវកម្មក្រុមហ៊ុនជាច្រើននៅទូទាំងពិភពលោកតើអ្នកដឹងទេនៅក្នុងឆ្នាំ2018នេះមានទំនោរបច្ចេកវិទ្យាហិរញ្ញវត្ថុអ្វីខ្លះខាងក្រោមនេះគឺជាទំនោរនៃបច្ចេកវិទ្យាហិរញ្ញវត្ថុកំពូលកំពូលនៅក្នុងឆ្នាំ2018ដែលអ្នកប្រហែលជាបានដឹងមុនហើយទី1នោះគឺមនុស្សចាប់អារម្មណ៍ខ្លាំងនៅលើបច្ចេកវិទ្យា AI នៅឆ្នាំ2018គឺជាឆ្នាំដែលអ្នកអភិវឌ្ឍកម្ពុជាផ្ដោតសំខាន់ទៅលើបច្ចេកវិទ្យា AIនៅក្នុងការនាំយកនៅបច្ចេកវិទ្យាហិរញ្ញវត្ថុដើម្បីផ្ដល់ជាដំណោះស្រាយនៅលើផ្នែកហិរញ្ញវត្ថុសម្រាប់មនុស្សជាតិនិងបណ្ដាអាជីវកម្មជាច្រើនទៀតផងដែរអ្នកអភិវឌ្ឍកម្មវិធីបច្ចេកវិទ្យាជាច្រើនជឿជាក់ថា AI គឺមានសារៈសំខាន់ណាស់ព្រោះវាអាចនាំយកបច្ចេកវិទ្យាដែលឈានទៅកាន់ការកាន់កាប់ទៅការទៅរកការកាត់បន្ថយនៃការចំណាយផ្សេងៗនៅក្នុងប្រតិបត្តិការអាជីវកម្មទី2បច្ចេកវិទ្យាហិរញ្ញវត្ថុកំពុងរីកចម្រើននៅអាស៊ីត្រឹមឆ្នាំ2020វិស័យបច្ចេកវិទ្យាហិរញ្ញវត្ថុនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនឹងកើនទៅដល់$720,000,000កំណើននេះកើនឡើងដោយសារតែការកើនឡើងនៃការអភិវឌ្ឍបច្ចេកវិទ្យាឬក៏ឡាជា digital និងការទូទាត់ដោយមិនចាំបាច់ប្រើប្រាស់សាច់ប្រាក់សុទ្ធដោយសារតែបច្ចេកវិទ្យាហិរញ្ញវត្ថុនៅតាមតំបន់អាស៊ីប៉ាស៊ីហ្វិកនៅមានការរីកចម្រើនគេរំពឹងថានឹងមានអ្នកប្រឡូកក្នុងវិស័យបច្ចេកវិទ្យាថ្មីៗជាច្រើនសិក្សារៀនសូត្រពីបច្ចេកវិទ្យាហិរញ្ញវត្ថុនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះទី3នោះគឺធនាគារចល័តបច្ចេកវិទ្យាហិរញ្ញវត្ថុអាចដើរទៅមុខបានយ៉ាងឆាប់រហ័សបានគឺដោយសារតែស្មាតហ្វូននៅឆ្នាំ2018នេះមនុស្សជាច្រើនពិតជាពេញចិត្តជាមួយនឹងការប្រើប្រាស់ស្មាតហ្វូនជាមធ្យោបាយក្នុងការប្រតិបត្តិការធនាគារចល័តគឺ Mobile Banking ព្រោះវាអាចផ្ដល់ភាពងាយស្រួលរហ័សចំណេញពេលវេលាកាត់បន្ថយចំណាយបានមួយកម្រិតផងដែរ Mobile Appគឺត្រូវបានគេរៀបប្រដូចទៅនឹងដែលឆក់ព្រោះវាអាចទាញមនុស្សជាច្រើនឲ្យប្រើប្រាស់វាសម្រាប់ធ្វើសេវាហិរញ្ញវត្ថុផ្សេងៗជាពិសេសគឺធនាគារឆ្លាតនេះទៀតសោតគឺតំណងជាធ្វើការក្របដំដប់ទំនោរបច្ចេកវិទ្យាហិរញ្ញវត្ថុនៅក្នុងឆ្នាំនេះផងដែរក្នុងឆ្នាំ2019គេព្យាករថាការទូទាត់តាមធនាគារចល័តនឹងកើនទៅដល់$920,000,000សហរដ្ឋអាមេរិកនៅទី4ចុងក្រោយនោះគឺលុយ Digital នៅក្នុងឆ្នាំ2018នេះមិនមែនមានន័យថាក្រដាសប្រាក់បាត់បង់អំណាចនោះទេតែរូបិយប័ណ្ណ Digital ដែលគេហៅថា Digital Currency ដូចជា Bitcoinទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមនុស្សជាច្រើនកាលពីខែកុម្ភៈឆ្នាំ2018នេះ Bitcoin ATM ថ្មីមួយត្រូវបានដាក់ឲ្យដំណើរការនៅទីក្រុង Las Vegas ដែលជាជំហានមួយធ្វើឲ្យគេទទួលយកលុយ Digital កាន់តែទូលំទូលាយផងដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2គឺមានចំណងជើងថាសិទ្ធិចិនជេកម៉ានិយាយថា
មើលតែ6ចំណុចនេះនឹងដឹងអំពីអនាគតខ្លាជាស្ថីឬមួយក៏នៅតែក្រមួយជីវិតហើយបាទចង់ដឹងថាចំណុចអ្វីខ្លះទៅយើងទៅតាមដានទាំងអស់គ្នាមនុស្សយើងគឺមានការប្រព្រឹត្តខុសគ្នាតែបន្តិចបន្តួចនឹងទទួលបានជោគជ័យខុសគ្នាស្រឡះមហាសេដ្ឋីដ៏ល្បីល្បាញប្រចាំប្រទេសចិនគឺលោកជេកម៉ាបាននិយាយថារវាងអ្នកមាននិងអ្នកក្រគឺมันមានអ្វីខុសគ្នាច្រើនទេគឺវាស្ថិតទៅលើការគិតនិងរបៀបនៃការធ្វើការរបស់ពួកគេតែប៉ុណ្ណោះចង់ដឹងថាយ៉ាងណានោះសូមទៅទស្សនានៅចំណុចខាងក្រោមជាមួយខ្ញុំបាទទាំងអស់គ្នាបាទទី1នោះគឺអ្នកកំពុងគេងនៅលើក្រែគេកំពុងតែក្រោកហាត់ប្រាណដូច្នេះហើយគេមានសុខភាពល្អជាងអ្នកទី2នោះគឺអ្នកធ្វើការឲ្យរួចមួយថ្ងៃមួយថ្ងៃគេធ្វើការដោយតាំងចិត្តដូច្នេះគេអាចក្លាយជាមេដឹកនាំល្អអ្នកកំពុងរៀបកម្រងធ្វើការនៅថ្ងៃនេះឲ្យចប់គេកំពុងរៀបកម្រងផែនការសម្រាប់ឆ្នាំបន្ទាប់ដូច្នេះហើយគេអាចគ្រប់គ្រងឱកាសបានច្រើនជាងអ្នកទី4នោះគឺអ្នកកំពុងរកលេសគេចពីបញ្ហាចំណែកឯគេវិញកំពុងតែដោះស្រាយបញ្ហាដូច្នេះហើយមុខជំនួញនឹងការងាររបស់គេគឺអាចទទួលបានជោគជ័យច្រើនជាងអ្នកចំណែកឯទី5វិញគឺអ្នកកំពុងតែភ្លើតភ្លើននឹងការចាយលុយគេវិញកំពុងតែចាត់ចែងទ្រព្យសម្បត្តិឲ្យត្រូវកន្លែងដូច្នេះហើយគេក៏មានទ្រព្យសម្បត្តិច្រើនជាងអ្នកចំណែកឯទី6ចុងក្រោយនោះគឺអ្នកកំពុងគិតតែផលប្រយោជន៍ខ្លួនឯងតែគេកំពុងគិតនិងពិចារណាដល់ផលប្រយោជន៍ភាគីម្ខាងទៀតដូច្នេះហើយទើបគេមានទំនាក់ទំនងល្អជាមួយនឹងមនុស្សម្នាច្រើនជាងអ្នកបាទនេះគឺជាចំណុចខ្លះៗដែលលោកមហាសេដ្ឋីជិកម៉ាបានលើកយកមកនិយាយថាការផ្លាស់ប្ដូរគំនិតការគិតនិងសកម្មភាពប្រចាំថ្ងៃគឺអាចធ្វើឲ្យយើងរីកចម្រើនទៅថ្ងៃមុខនិងมันអាចឲ្យយើងរីកចម្រើនទៅថ្ងៃមុខគឺស្រេចទៅលើយើងជាអ្នកកំណត់ទៅហើយបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3វិញម្ដងដែលជាព័ត៌មានបញ្ចប់បាទព័ត៌មានទី3គឺមានចំណងជើងថាយល់ដឹងឈ្មោះថាសន្តាគារផ្កាយ5មិនមែនចេះតែអាចដាក់បានឡើយលុះត្រាតែមានកត្តាសំខាន់ទាំងនេះការកំណត់ថ្នាក់សន្តាគារត្រូវបានគេធ្វើឡើងដើម្បីចាត់ថ្នាក់សន្តាគារផ្កាយ1ផ្កាយ2រហូតទៅដល់ផ្កាយ5ដែលផ្អែកទៅលើគុណភាពរបស់ពួកវាការចាត់ថ្នាក់បែបនេះនៅក្នុងគោលបំណងជូនដំណឹងទៅដល់អ្នកដំណើរអំពីគុណភាពនៃសន្តាគារនោះជាការពិតណាស់សន្តាគារដែលមានចំណាត់ថ្នាក់ចាប់ពីផ្កាយ1ទៅដល់ផ្កាយ5ប្រកបជាមានគុណភាពនិងកត្តាផ្សេងទៀតខុសគ្នាដូចជាសេវាកម្មអាហារការកំសាន្តបន្ទប់និងចំណតរថយន្តជាដើមខាងក្រោមនេះគឺជាកត្តាសំខាន់មួយចំនួនសម្រាប់ចាត់ថ្នាក់សន្តាគារលំដាប់ផ្កាយ5បាទទី1នោះគឺបើកទទួលភ្ញៀវ24ម៉ោងនិងមានបុគ្គលិកពហុភាសាទី2នោះគឺមានបុគ្គលិកចាំយករថយន្តទៅចតឲ្យទី3នោះគឺមានអាងហែលទឹកនិងចំណតធំទូលាយចំណែកឯទី4គឺមានបុគ្គលិកចាំជួយភ្ញៀវនៅក្នុងការកក់សន្តាគារទី5គឺមានសាលទទួលភ្ញៀវធំទូលាយដែលមានកន្លែងអង្គុយនិងសេវាកម្មភេសជ្ជៈច្រើនទី6នោះគឺមានការស្វាគមន៍ផ្ទាល់ខ្លួនសម្រាប់ភ្ញៀវម្នាក់ៗដោយមានផ្កាស្រស់ឬក៏អំណោយនៅក្នុងបន្ទប់ទី7នោះគឺមានបារមីនីបារអាហារនិងភេសជ្ជៈតាមបន្ទប់រយៈពេល24ម៉ោងទី8នោះគឺមានផលិតផលថែទាំសម្រាប់ភ្ញៀវទី9នោះគឺមានកុំព្យូទ័រដែលភ្ជាប់អ៊ីនធឺណិតនៅក្នុងបន្ទប់រួចជាស្រេចទី10នោះគឺមានសុវត្ថិភាពនៅក្នុងបន្ទប់ទី11នោះគឺមានសេវាកម្មអ៊ុតខោអាវនិងប្រគល់ឲ្យភ្ញៀវវិញនៅក្នុងរយៈពេល1ម៉ោងរួមទាំងសេវាកម្មខាត់ស្បែកជើងទី12នោះគឺមានសេវាកម្មរៀបចំបន្ទប់សម្រាប់ភ្ញៀវនៅពេលល្ងាចទី13ចុងក្រោយនោះគឺទ
ទទួលការរិះគន់ពីភ្ញៀវដោយមិនបង្ហាញអត្តសញ្ញាណភ្ញៀវនោះទេបាទនេះគឺជាសន្តាអត្តសញ្ញាណនៅសន្តាគារលំដាប់ផ្កាយ5ទើបអាចហៅជាសន្តាគារផ្កាយ5តើតើយើងមានទាំងអស់គឺ10ជាងចំណុចនេះគឺទាំងអស់13ចំណុចនេះគឺយើងអាចដាក់ឈ្មោះថាសន្តាគារផ្កាយ5បានបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា